ហុងកុងគឺជាតំបន់ស្វយ័តមួយដែលស្ថិតនៅខាងកើតឈៀងខាងត្បូងនៃប្រទេសចិនស្វយ័តមានន័យថាហុងកុងមានប្រព័ន្ធរដ្ឋបាលមួយដែលឡែកបើកឡើងខាងឆ្វេងខុសចិនខាងស្ដាំទាំងលុយទាំងប្រាក់សញ្ញាចរាចរណ៍ឬប្រព័ន្ធមានផ្សេងផ្សេងសុទ្ធតែមានជាភាសាអង់គ្លេសហើយអ្នកស្រុកនៅទីនោះក៏និយាយភាសាអង់គ្លេសបានយ៉ាងល្អអតយោធាមួយទេដែលត្រូវនៅស្ថិតនៅក្រោមកងទ័ពរំដោះរបស់ចិនជាមនុស្សនេះក៏ដោយសារហុងកុងធ្លាប់ជាអាណានិគមរបស់អង់គ្លេសដល់ទៅ100ឆ្នាំហើយទើបតែចប់កាលពីឆ្នាំ1997ថ្មីនេះទេហើយនេះគឺទីតុងជាតិពីមុននេះគឺទីតុងជាតិឥឡូវហុងកុងនៅប្រហែល1500គីឡូម៉ែត្រពីភ្នំពេញឬក៏ជាយន្តហោះ3ម៉ោងម៉ោងនៅហុងកុងលើសភ្នំពេញ1ម៉ោងហើយអាកាសធាតុក៏ស្រដៀងដូចគ្នាក្នុងពេលកំពុងធ្វើវីដេអូនេះមានតែជើងយន្តហោះ Cathay Dragon ទេដែលធ្វើដំណើរផ្ទាល់ទៅហុងកុងហើយក៏អត់មានចេញរាល់ថ្ងៃដែរតម្លៃវិញប្រហែល800ទៅ1000ដុល្លារអាមេរិកទៅមកបើចង់ថោកមានតែចូលតាមប្រេងនគរនៅវៀតណាមហើយចាំហោះចេញពីនងទៅវិញបានសម្បូរជំរឹះហើយតម្លៃឲ្យរើសជាងរូបិយប័ណ្ណគឺដុល្លារហុងកុងលុយ1ដុល្លារអាមេរិកប្រហែល 7.8 ដុល្លារហុងកុងហុងកុងចែកជា4តំបន់ធំធំគឺកៅលុនកោះហុងកុងកោះឡាន់តៅដែលមាន Disneyland ហើយនៅពលានិថោះនៅក្នុងហើយនៅ New Territoryនៅក្បែរហុងកុងមានម៉ាកាវក្វាងចូវឈិនឈិនដែលអាតំបន់ទាំងអស់នឹងអាចធ្វើដំណើរតាមអាទេភ្លើងឬសាឡានបានវីសាទៅហុងកុងចំណាយ30ដុល្លារហើយចំពោះមនុស្សហុកត្រូវការតែខិតឆ្លងដែនទេអត់មានអីស្មុគស្មាញច្រើននេះហើយនឹងរូបថតហើយចំពោះមនុស្សស្រីវិញអាចនឹងត្រូវការខិតអញ្ជើញទៀតបើសិនបើចាំបាច់អានឹងតទៅតទៅខាងស្ថានទូតចិននៅតាក់វេហើយសូមត្រៀមឯកសារឲ្យគ្រប់ទៅផងទៅ